OK បាទជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទជើងហុំម្ដងទៀតហើយហើយវីដេអូនេះផងដែរខ្ញុំមកធ្វើជាមួយនឹងឆ្នាំ012ជាប្រភេទសក្នុងខ្មៅពុកម៉ែបងប្អូនអ្នកគ្នាបាទមកគ្រឿងនេះគឺជាផែនឡានតម្លាក់ទូមកដល់បាទឡាននេះទើបតែមកដល់ទេហើយក៏ពួកយើងធ្វើការលាងសម្អាតខាងក្រៅក៏ដូចជាបូមតលីផ្នែកខាងក្នុងរួចរាល់ហើយបាទអញ្ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកពិនិត្យដល់ទីតាំងផ្ទាល់បានបាទហើយមកគ្រឿងនេះមកជាមួយនឹងអឺ ជាប្រភេទយ៉ាន់18សេនបាទយ៉ាន់នេះគឺជាប្រភេទរបស់យ៉ាន់013ប៉ុន្តែយើងភ្ជាប់ជាមួយនឹងមកសេនមកពីជប៉ុនជាមួយនឹងឆ្នាំ012មួយគ្រឿងនេះបាទគឺស្អាតខ្លាំងមែនតើបាទមកជាមួយនឹង body kit បាទស៊ីនមកពីជប៉ុនបាទឡាននេះគឺទឹកថ្នាំមកជុំដោយពុកម៉ែបងប្អូនបានឃើញចឹងគឺលះមែនតើបាទទឹកថ្នាំនេះអត់មានចាំបាច់ត្រូវធ្វើទេ stop ក្រោយខាងក្រោយនេះបាទសូម្បីតែដមីសុំផ្លូវនេះគឺភ្លឺស្អាតបាទក្រុមមេអីគឺនៅភ្លឺទាំងអស់មួយគ្រឿងនេះពុកម៉ែបងប្អូនគ្រាន់តែប៉ូលាសម្អាតហើយបាទឡើងលេខ យើងរៀបចំផ្នែកខាងក្នុងតិចតួចតិចទៅគឺប្រើបានហើយបាទមានកន្លែងខ្លះដែលត្រូវស្ទើរគឺពួកខ្ញុំរៀបចំឲ្យទាំងអស់បាទឥឡូវយើងពិនិត្យមើលពីផ្នែកខាងក្រោយទៅមុនតែម្ដងទៅបាទឡាននេះមកជាមួយនឹងប្រភេទក្នុងខ្មៅបាទអូតូ2ទ្វារពុកម៉ែបងប្អូនអាចពិនិត្យមើលលម្អិតផ្នែកខាងក្នុងបានបាទមួយគ្រឿងនេះមកជាមួយនឹងសាច់អេប៉ុងខាងលើបាទសាច់កម្មញីសាច់ជ័រគឺនៅខ្មៅក្របស្អាតខ្លាំងមែនតើបាទគឺថ្មីមួយគ្រឿងនេះថ្មីមកបែប clean clean ហ្មងបងប្អូនអ្នកគ្នាបាទតោះឥឡូវយើងពិនិត្យមើលផ្នែក ពីខាងឆ្វេងទៅបាទមកជាមួយនឹងកៅអី VIP ពុកម៉ែបងប្អូនអរគ្នាអាចពិនិត្យមើលបានកៅអីនេះគឺយើងគ្រាន់តែដកចេញយើងដាក់កៅអីម៉ាសាចូលមកគឺងាយស្រួលមែនតើបាទកៅអីកម្មញីបើពុកម៉ែបងប្អូនយកទៅប្រើអញ្ចឹងក៏ថ្មីដែរមួយគ្រឿងនេះបាទក៏យើងសម្អាតថែមតិចទៀតទៅគឺបានហើយបាទចំពោះផ្នែកខាងមុខពុកម៉ែបងប្អូនអាចពិនិត្យមើលបានបាទមើលដៃទ្វារបាទចរដៃទ្វារគឺនៅថ្មីទាំងអស់បាទព្រោះមួយការជាមួយនឹងអូតូពីរទ្វាររបស់យើងនេះខ្ញុំបើកមួយយើងទៀតមកទៅអូគឺ smooth មែនតើបាទអូតូទ្វារនេះគឺ smooth មែនតើ ឡាននេះគឺម៉ាស៊ីនដៃជើងអីលះខ្ញុំយកទៅថតនៅខាងក្រៅខ្ញុំរត់តេស្តសាកល្បងមើលបាទជន់ដល់120គឺរត់ទុនណែនក្តន់ហ្មងជើងក្រោមអត់មានអង្គើអីមិនតិចទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍មួយគ្រឿងនេះអាចធ្វើការតាក់ទងមកខាងបងប្អូនបានបាទ link Telegram ជាមួយនឹងលេខទូរស័ព្ទបងប្អូនបានដាក់នៅលើ caption អរគុណច្រើនបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយទៀត។